ប្រហែលឆ្នាំនោះច្រើនច្រើនអាយនេះឡើងលោកហើយឡើងលោកនឹងក្បាលទៀតសម្លាំងភូមិនដើកទេមិនយកគាត់ស្ទាបគូតវាមើលបាសចាក់គូតលក់កូនវាលក់ណាមានពុនណាណាមានពូនដែរខ្លួនដល់មួយសោះណាកូនវាកូនមានកូននេះណាជឿអូណាហ៊ានណាតៃអូឡើងវិញឡើងឡើងមិនទៅឡើងវិញទឹកមកហើយពួកមកនេះទៅពួកណាជួយមកជឿសិនញ៉ាំមែអត់ញ៉ាំមែញ៉ាំអូនញ៉ាំអូនស្លូតអូនស្លូតចាក់កូនវាជ្រឹងអស់អូយមកចាំមកងើបមិញមិញគាត់ស្ទាបកូននេះអានេះមកខំអត់ខំទេជូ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 អត់ងើបងើបអូនងើបអីអូនងើបងើបងើបអូនអត់ថាតាមដើកលើតាមដើកតាមដើកតាមដើកគ្នាហត់នេះចាស់ព្រឹកចាស់ព្រេងចាក់កាក់ចេញមកកណ្ដោះមកដាក់ញ៉ាំមកទេមើលតាមមកដាក់ទៅញ៉ាំមើលដាក់ទៅញ៉ាំតាមមក